ណាហើយចម្រើនពរថានៅក្នុងវិទ្យាការនេះដោយសាធារណការសាអរក្រុមក្រុមគូសាញោមអូននិងញោមស្រីៀបនៅខាងរាជធានីភ្នំពេញនិងមានមិត្តធម៌ទាំងអស់ដែលមានសាធារណការសាបានបវរណាបច្ច័យពីដល់ពិខុសសង្ឃនៅក្នុងវត្តបរិយាទីធំទាំង98អង្គក្នុង1អង្គក្នុងរាជនិងបវរណាសម្រាប់ចាត់ចែងសំខាន់ប្រសងក្នុងវត្តបរិយាហើយចំនួន500ដុល្លារចឹងគេសំយោគបនកសនេះជូនទៅដល់បុព្វការីជនរបស់យើងទាំងអស់យើងរបស់យើងអនយើងស្ដីយើងបាត់ផ្អក្ដីសំមិនទីយើងក្នុងបទជំនន់កសនមួយចំណែកហើយមួយចំណែកទៀតនេះបនកសនេះគឺសំជួយអបដឹកជួយជំនាញក្រុមប្រជាញាតិញោមទាំងអស់ជួយប្រជាតែសុខនិងចម្រុងចម្រើនទាំងអស់គ្នាសូមអនុមោទនាសាធុ